ងទៅឯណាបងទៅសែនឆ្ងាយបងទៅដើម្បីរកប្រាក់មករៀបការជាមួយនឹងអូនកុំភ្លេចមើលចាំបើអូននឹងបងទោះឆ្ងាយគ្នាក៏ដូចជាយើងនឹងជិតគ្នាដែរបងទៅឯណាជំរាបលាអ្នកមីង